ចាសសូមស្វាគមន៍មកកាន់បរិយាភូមិសម្រោងចាសសូមអញ្ជើញផ្ទះសនាផ្ទះគំរូទាំងអស់គ្នាចានេះគឺជាផ្ទះអាជីវកម្មដែលមានទំហំធំរហូតដល់ 5 គុណនិង 16ម៉ែត្រសាច់ផ្ទះពេញផ្ទាល់តែម្ដងចាហើយផ្នែកខាងក្រោយយើងមានរៀបចំធ្វើជាបន្ទប់ នេះគឺជាបន្ទប់ទទួលភ្ញៀវនៅជាន់ទី1ដល់ធំទូលាយចាហើយផ្នែកខាងក្រោយគឺយើងមានផ្ទះបាយមួយដែលភ្ជាប់ជាមួយនឹងបន្ទប់ទឹកមួយហើយនឹងបន្ទប់ដាក់សម្ភារៈមួយចានេះមានវេរ៉ង់ដាទាំងមុខទាំងក្រោយចាមានពន្លឺចាស់ចូលពេញតែចានេះគឺជាបន្ទប់គេងនៅជាន់ទី2មានវេរ៉ង់ដានៅផ្នែកខាងមុខចាមានកន្លែងអង្គុយអានសៀវភៅចាមានពន្លឺពេញគ្រប់តែម្ដងហើយនេះគឺជាផ្នែកខាងក្រោយចាមានបន្ទប់ទឹកមួយដូចគ្នាចាមានពន្លឺ
này khẳng cao cư chía riêng hà đầu về muối đè miên cần lại đã xâm rạp mà xin bọc xâm điệp bằng bé hơi nâng miên điệp chăm tóc hơi nâng miên bằng uôi kinh trọng mùi đó thông để ai chạp lưu châu pinh tạ đọc nông tia cha hơi dừng ai mưu thay lịch thay rẻ rư có mưu bà cài phong đài cha xong ọc con.